ធីបុណ្យកឋិនទានវត្តសិលារតនារាមហៅវត្តអង្គរភ្នំក្លុងខ្ញុំព្រះករុណាខ្ញុំបាទជាអាចារ្យគណៈកម្មការនិងពុទ្ធបរិស័ទបានមូលមតិគ្នាជាឯកច្ឆន្ទផ្ដួចផ្ដើមប្រារព្ធធ្វើនៅកម្មពិធីបុណ្យកឋិនទានដើម្បីប្រមូលបច្ច័យយកមកកសាងសមិទ្ធផលនានានៅក្នុងវត្តសិលារតនារាមហៅវត្តអង្គរភ្នំក្លុង ស្ថិតនៅភូមិក្លុងឃុំស្រែអំបិលស្រុកស្រែអំបិលនៃខេត្តកោះកុងដង្ហែមកវីប្រគីនចំពោះព្រះសង្ឃដែលគង់ចាំព្រះវស្សាអស់ត្រីមាសអាស្រ័យហេតុដូចបានប្រគិនទូថ្វាយនិងជម្រាបជូនខាងលើនេះខ្ញុំព្រះករុណាខ្ញុំបាទយើងខ្ញុំទាំងអស់គ្នា សូមគោរពនិមន្តយាងនិងអញ្ជើញសម្ដេចទ្រង់អ្នកអង្គម្ចាស់ឯកឧត្តមលោកជំទាវលោកអុកញ៉ាអស់លោកលោកស្រីអ្នកនាងកញ្ញានិងពុទ្ធបរិស័ទទីជិតឆ្ងាយទាំងអស់សូមមេត្តានិមន្តយាងនិងអញ្ជើញចូលរួមក្នុងកម្មពិធីបុណ្យនេះឲ្យបានអធិកអធមនិងអនុមោទនាចាប់មគ្គផលទទួលនៅបុណ្យកុសលតាមកម្លាំងសទ្ធាជ្រះថ្លារៀងៗខ្លួន កម្មពិធីបុណ្យថ្ងៃអង្គារ15កើតខែអាសត់ឆ្នាំម្សាញ់ពុទ្ធសករាជ2569ត្រូវនឹងថ្ងៃទី7ខែតុលាឆ្នាំ2025វេលាម៉ោង3:00នាទីរសៀលជួបជុំពុទ្ធបរិស័ទទីជិតឆ្ងាយទាំងអស់នៅវត្តសិលារតនារាមហៅវត្តអង្គរភ្នំក្លុង ធ្វើបទនមស្ការព្រះរតនត្រ័យសមាទានសិលចម្រើនព្រះបរិត្តនិងសម្ដែងព្រះធម៌ទេសនាលុះព្រឹកឡើងថ្ងៃពុធមួយរោចត្រូវនឹងថ្ងៃទី8ខែឆ្នាំដដែលវេលាម៉ោង6:00នាទីព្រឹកប្រគេនយាគូចំពោះព្រះសង្ឃវេលាម៉ោង9:45នាទីព្រឹកធ្វើពិធីដង្ហែអង្គកឋិនទាន ជុំវិញព្រះវិហាររួចវេប្រគេនចំពោះព្រះសង្ឃវេលាម៉ោង10:30នាទីព្រឹកវេចង្ហាន់ចំពោះព្រះសង្ឃជាកិច្ចបង្ហើយបុណ្យអ្នកដើមបុណ្យព្រឹទ្ធមហាឧបាសិកាពុទ្ធសាសនូបត្ថម្ភគិតនាមព្រមទាំងបុត្រនិងចៅអគ្គមហាឧបាសិកាពុទ្ធសាសនូបត្ថម្ភសុកអ៊ីមព្រមទាំងបុត្រនិងចៅ អ្នកអុកញ៉ាទូលលូននិងលោកជំទាវហៅផាន់លោកស្រីសលុននិងស្វាមីព្រមទាំងបុត្រនិងចៅឯកឧត្តមឈុនឈុននិងលោកជំទាវសសឿនព្រមទាំងបុត្រនិងចៅឯកឧត្តមប្រាក់សុវណ្ណនិងលោកជំទាវសជេងព្រមទាំងបុត្រនិងចៅឯកឧត្តមសុកករិយាននិងលោកជំទាវសសុខុមព្រមទាំងបុត្រនិងចៅ លោកជំទាវសពៅព្រមទាំងបុត្រនិងចៅអុកញ៉ាហៀងប៊ុនអេងនិងលោកជំទាវព្រមទាំងបុត្រនិងចៅអុកញ៉ាខុនមេងនិងលោកជំទាវព្រមទាំងបុត្រនិងចៅអុកញ៉ាគង់ប៊ុនហាវនិងលោកជំទាវព្រមទាំងបុត្រនិងចៅអុកញ៉ាសុកភេងនិងលោកជំទាវព្រមទាំងបុត្រឯកឧត្តមភេងគឹមស៊ុននិងលោកជំទាវព្រមទាំងបុត្រ ឯកឧត្តមគង់ច័ន្ទរតនិងលោកជំទាវព្រមទាំងបុត្រឯកឧត្តមវងខណ្ឌសារិទ្ធនិងលោកជំទាវព្រមទាំងបុត្រនិងចៅមហាឧបាសកពុទ្ធសាសនូបត្ថម្ភប៊ូវណ្ដានិងមហាឧបាសិកាពុទ្ធសាសនូបត្ថម្ភហៅខៀងព្រមទាំងបុត្រនិងចៅលោកខូចន្ទធូនិងលោកស្រីស្រីស្រីមុំព្រមទាំងបុត្រនិងចៅ លោកអានរ៉ានិងអ្នកស្រីលេងច័ន្ទម៉ាលីព្រមទាំងបុត្រលោកកែថៃនិងលោកស្រីព្រមទាំងបុត្រនិងចៅលោកជារីនិងលោកស្រីស៊ុនឆនព្រមទាំងបុត្រនិងចៅលោកសុកជេងនិងលោកស្រីព្រមទាំងបុត្រលោកសុកគឹមតិចនិងលោកស្រីព្រមទាំងបុត្រនិងចៅ លោកលឹមវុធីនិងលោកស្រីព្រមទាំងបុត្រនិងចៅលោកស្រីយានមុំព្រមទាំងបុត្រនិងចៅលោកហួច័ន្ទធឿននិងលោកស្រីព្រមទាំងបុត្រមហាឧបាសិកា រតនាសោភាទិតរដ្ឋានិងស្វាមីព្រមទាំងញាតិអគ្គមហាឧបាសិកាពុទ្ធសាសនូបត្ថម្ភទិតរតមនីនិងស្វាមីព្រមទាំងបុត្រអុកញ៉ារុនរដ្ឋានិងលោកជំទាវលនឡៃហួយព្រមទាំងបុត្រលោកឧត្តមសេនីយ៍តូយឹមសុខៃនិងលោកស្រីលនឡៃហេងព្រមទាំងបុត្រ អុកញ៉ាធូសុកចន្ទានិងលោកជំទាវលនឡៃហួងព្រមទាំងបុត្រឯកឧត្តមអុកញ៉ាហុងឆេងជុននិងលោកជំទាវព្រមទាំងបុត្រអុកញ៉ាណយសុកឡុងនិងលោកជំទាវលនឡៃហៀងព្រមទាំងបុត្រអុកញ៉ាលនលៀងហុងនិងលោកជំទាវវងស៊ូហ៊ុយព្រមទាំងបុត្រ។